ដូច្នេះយើងសង្ឃឹមនឹងជឿជាក់ថាទូរទស្សន៍ចិនវត្ថុរបស់ចិននឹងផ្សព្វផ្សាយអំពីអ្វីដែលភាពអស្ចារ្យរបស់កម្ពុជាទៅកាន់ប្រទេសចិនយើងត្រូវតែតបជាប់គ្នាតាមរយៈប្រព័ន្ធនៃផ្សព្វផ្សាយដូច្នេះទូរទស្សន៍របស់ចិនវត្ថុរបស់ចិនដែលទួលនីតិសំខាន់ក្នុងការផ្សព្វផ្សាយកម្ពុជាវប្បធម៌កម្ពុជាឲ្យចូលទៅដល់ប្រទេសចិនជាពិសេសអង្គរវត្តអង្គរវត្តគឺជាមូលដ្ឋានគ្រឹះនៃវប្បធម៌របស់កម្ពុជាដែលអាចទៅកាន់ប្រទេសចិនបានយ៉ាងងាយស្រួលបើយើងធ្វើដំណើរទៅឥណ្ឌូនេស៊ីទៅម៉ាឡេស៊ីទៅថៃទៅវៀតណាមកណ្ដាលមិនស្មើនឹងសម្បូរព្រៃគុកកម្ពុជាមួយទេ Java Borobudur Champa ស្មើនឹងសម្បូរព្រៃគុកយើងមួយទេប៉ុន្តែយើងខ្វះការផ្សព្វផ្សាយដូច្នេះយើងសង្ឃឹមនឹងជឿជាក់ថាទូរទស្សន៍ចិនវត្ថុរបស់ចិននឹងផ្សព្វផ្សាយអំពីអ្វីដែលភាពអស្ចារ្យរបស់កម្ពុជាទៅកាន់ប្រទេសចិនទៅកាន់ប្រទេសចិនដើម្បីឲ្យគេមកទស្សនៈនៅកម្ពុជាពីព្រោះខ្ញុំទៅដល់ចិនគេស្គាល់ឡាវគេស្គាល់ថៃតែគេអត់ស្គាល់កម្ពុជានេះជាមួយជាគ្រឹះមួយដ៏សំខាន់ដែលយើងត្រូវការផ្សព្វផ្សាយឲ្យទំនាក់ទំនងនេះកាន់តែល្អនេះគាត់តែខ្ញុំគិតទៅលើការទំនាក់ទំនងរវាងវប្បធម៌ប្រជាជននិងអ្វីដែលជាសម័យទំនើបដែលហូរចូល